បាទសូមជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនៅបង្ហាញអ្នកទាំងគ្នាអំពីការ fix ទៅលើអក្សរខ្មែរនៅក្នុងកម្មវិធី Adobe After Effects ដែលជាកម្មវិធីទាក់ទងទៅនឹងការធ្វើ motion graphic បាទហើយដើម្បី fix ទៅលើអក្សរខ្មែរបានថាចង់ធ្វើដូចដាច់ដែរបាទហើយដោយអ្នកកំពុងឃើញក្នុងវីដេអូនេះគឺខ្ញុំសរសេរអក្សរថាកម្មវិធីគឺជើងវាអត់រត់វាអត់ត្រឹមត្រូវទេបាទវារត់ដាច់ពីគ្នាអញ្ចឹងដើម្បី fix ទៅលើអក្សរខ្មែរនៅក្នុងកម្មវិធី Adobe After Effects CC ខ្ញុំកំពុងប្រើនេះគឺ CC 2018ហ្នឹងតើយើងធ្វើយ៉ាងម៉េចបាទអញ្ចឹងវាដូចជាកម្មវិធី Adobe Photoshop ឬក៏ Adobe Illustrator ដែរអញ្ចឹងយើងដើម្បី fix ទៅលើកម្មវិធីអសនឹងបានយើងសូមចូលមកកាន់នេះ edit ហើយកាន់ preference នេះមកចុចពាក្យថាយបាទទាំងចេះមកអញ្ចឹងយើងមានពីរជម្រើសនេះ text engine នេះគឺមាន Latin និង Sorry and Medical Eastern អញ្ចឹងជា default គឺវាមករត់មករក Latin ហើយបាទអញ្ចឹងយើងបដូរពី Latin មក Soul Asian West Middle Eastern នេះមកហើយចុចពាក្យថា OK បន្តមកទៀតយើងបិទកម្មវិធីនឹងចោលដើម្បី refresh វាបាទហើយបន្តទៀតយើងបើកវិញវាម្ដងទៀតបាទ OK អូខេវាចេញផ្ទាំងចេញមកហើយយើងចុចដូចធម្មតាចុច recognition ហើយយើងចាប់តាមវាសម្ដងទៀតថាវា fix បានឬអត់បានអញ្ចឹងចុចលើ text នេះមកវាយ click លើនេះមកវាយដូរមក keyboard មកសោះខ្មែរបាទសូមកម្មវិធីបាទអញ្ចឹងអក្សរខ្មែរយើងបាន fix រួចរាល់ហើយហើយយើងអាចដូរ font បានមកសេរីបាទនេះហើយយើងបាននេះចេញអាច fix បានអូខេខ្ញុំមានតែប៉ុណ្្នឹងហើយសង្ឃឹមអ្នកទាំងគ្នាអាចយល់ពីរបៀប fix នៅក្នុងកម្មវិធី Adobe Effects CC នេះបានហើយបើសិនជាមានសំណួរអីអាចសួរខ្ញុំមកក្នុង comment ខាងក្រោមហើយសូមអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងគ្នាសូមជូនពរសុខសប្បាយហើយសូម complete ជួយ subscribe ដើម្បីលើកទឹកចិត្តខ្ញុំក្នុងការបង្កើតវីដេអូកលឹះថ្មីៗទៀតបាទសូមអរគុណសូមជម្រាបលា